បាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយនៅថ្ងៃនេះសូមលើកនៅអត្ថបទព័ត៌មានមួយបាទតាក់ទងនឹងអ្នកនាងមកខាត់សុខីមបាទដាក់ចំចំបាទអញ្ចឹងប្រិយមិត្តស្គាល់ហើយអ្នកនាងខាត់សុខីមគឺជាពហុជំនាញបាទសិល្បៈណាបាទធ្វើឲ្យប្រិយមិត្តទាំងកំ plaign ទាំងការច្រៀងបានពីរោះបាទមិនថាបទសម័យមិនថាបទបុរាណឥឡូវនេះអ្នកនាងខាត់សុខីមបានដាក់ចំចំបាទនៅពេលដែលប្រទេសកម្ពុជាកំពុងតែជួបនៅវិបត្តិ COVID-19 បាទដាក់ចំចំថាយ៉ាងម៉េចបាទគំត្រូលបងស្រីបាទអ្នកនាងខាត់សុខីមដាក់ចំចំថាពិភពលោកគេកំពុងតែជួយគ្នាខ្លាំងណាស់ហេតុអ្វីក៏ប្រជាជនខ្មែររបស់ខ្ញុំឆ្លៀតឱកាសចង់មានចង់បានម្លេះបាទរបស់របរឡើងថ្លៃស្របពេលដែលប្រទេសគេនឹងដើរចែកអាហារតាមផ្ទះតារាពហុជំនាញអ្នកនាងខាត់សុខីមដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មហាជនក៏ដូចជាបងប្អូនតាមបណ្ដាញសង្គម Facebook ដោយសារតែមានទេពកោសល្យនិងទឹកដមសម្លេងដ៏ក្រអួនក្រអៅរបស់អ្នកនាងទើបអ្នកនាងមានកេរ្តិ៍ឈ្មោះបោះសម្លេងមកដល់សប្ដាហ៍ថ្ងៃនេះអំឡុងពេលដែលវីរុស COVID-19 កំពុងតែមានវត្តមាននៅកម្ពុជាជាឱកាសរបស់ជនមួយចំនួនតូចដែលគាត់មិនគិតពីគុណតម្លៃរបស់ខ្លួនគិតតែចង់មានចង់បានហួសប្រមាណលោកម៉ាស់ក៏ចង់បានថ្លៃលោកអាកុលក៏ថ្លៃខណៈដែលប្រទេសជិតខាងឬក៏ប្រទេសផ្សេងៗកំពុងតែជួយជ្រោមជ្រែងគ្នាជួយមិនថាតែប្រទេសខ្លួននោះទេបាទរហូតដល់ជួយដល់ប្រទេសផ្សេងៗទៀតក៏មានផងដែរទន្ទឹមនឹងនេះដែរអ្នកនាងខាត់សុខីមក៏បានបង្ហោះសារថាពិភពលោកគេកំពុងតែជួយគ្នាខ្លាំងណាស់ហេតុអ្វីក៏ប្រជាជនខ្មែររបស់ខ្ញុំក៏ឆ្លៀតឱកាសចង់មានចង់បាននៅពេលនេះទៅវិញរបស់របរឡើងថ្លៃស្របពេលដែលប្រទេសគេដើរចែកអាហារតាមផ្ទះសូមមិនចែកជូនក៏បានដែរតែសូមតែកុំលក់របស់ឡើងថ្លៃទៅបានហើយតើកន្លែងណាដែលបងប្អូនថាបាទខ្មែរស្រឡាញ់ខ្មែរនោះបើធ្វើបានសូមកុំប្រើពាក្យបាទបើធ្វើមិនបានទេបាទសូមកុំប្រើពាក្យមោទនភាពណាស់បានកើតជាកូនខ្មែរខ្ញុំស្រឡាញ់ខ្មែរឡើយបាទនេះគឺតាក់ទងនឹងអ្នកនាងខាត់សុខីមបានដាក់ចំចំទៅលើអ្នកដែលឆ្លៀតឱកាសកេងចំណេញក្នុងគណៈពេលដែលប្រទេសជាតិកំពុងតែមានការលំបាកនោះបាទត្រឹមត្រូវហើយយើងមិនគួរណាបាទចង់មានចង់បាននៅពេលនេះទេគួរតែរួមគ្នាបាទទប់ស្កាត់នៅជំងឺ COVID-19 នេះទប់ស្កាត់យ៉ាងម៉េចបាទដោយយើងមិនត្រូវបាទលក់ម៉ាស់ឡើងថ្លៃក៏ពពកបាទលក់ទឹកអាកុលអីឡើងថ្លៃជាបរិវត្តគ្នាមានលុយណាទៅទិញបាទអញ្ចឹងទេយើងចូលរួមទាំងអស់គ្នាបាទសូមមកជាប់នៅអត្ថបទនេះបាទសូមអរគុណបាទមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោសបាទ